ឈប់ឆ្ងល់ទៀតទៅបងប្អូននេះជាមូលហេតុដែលអ្នកនាងស្រីអូនអវត្តមាននៅក្នុងពិធីបុណ្យសពរបស់ស្វាមីដំណឹងនៃមរណភាពរបស់អញ្ញាឈៀងរតបានធ្វើឲ្យមហាជននិងអ្នកសិល្បៈខ្មែរព្រមទាំងប្រជាពលរដ្ឋទូទាំងប្រទេសបានបង្ហាញនូវការភ្ញាក់ផ្អើលជាខ្លាំងនិងបានផ្ញើសារចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសាររបស់អញ្ញាឈៀងរតគ្រប់គ្នាយ៉ាងណាមិញមកដល់ពេលនេះក៏នៅតែមានការចែករំលែកដំណឹងដ៏សោកសៅក្រៀមក្រំមួយនេះរាល់អនុស្សាវរីយ៍ល្អល្អរបស់អញ្ញាឈៀងរតដែលជាមនុស្សល្អចេះជួយធុរៈអ្នកជុំវិញខ្លួននិងធ្វើការងារមនុស្សធម៌ជាច្រើនរីឯថ្មីថ្មីនេះមហាជនមានការចាប់អារម្មណ៍ពីវត្តមានរបស់ស្រីអូនដែលជាភរិយារបស់អង្គការឈៀងរតដែលមិនបានចូលរួមនៅក្នុងពិធីបុណ្យសពរបស់ស្វាមីដោយមានមតិលើកឡើងផ្សេងផ្សេងគ្នាផងដែរយ៉ាងណាមិញតាមរយៈគណនី Facebook មួយដែលមានឈ្មោះថាសេរីរដ្ឋានួនបានបង្ហោះសារថាជម្រាបបងប្អូនដែលបានខលមកខ្ញុំសូមទោសខ្ញុំមិនលើកទូរស័ព្ទដោយមូលហេតុខ្ញុំឡើងពីខេត្តជាមួយស្រីអូនខ្ញុំបានរៀបចំដំណើរកំសាន្តឲ្យគាត់បានលំហែអារម្មណ៍បន្ទាប់ពីគាត់មានបញ្ហាធំហើយខ្ញុំព្យាយាមលាក់គាត់ប្រាប់គាត់ហើយឥឡូវនេះគាត់ប៉ះពាល់អារម្មណ៍ខ្លាំងខ្ញុំក៏សម្រេចចិត្តបញ្ជូនគាត់មកពេទ្យព័ត៌មានលម្អិតខ្ញុំនឹងជម្រាបជូននាពេលក្រោយទៀតខ្ញុំសូមមើលគាត់សិនសូមទោសបន្ថែមលើពីនេះតាមរយៈវីដេអូមួយដែលបង្ហោះដោយអ្នកស្រីមុំសូម៉ាលីពីស្ថានភាពអ្នកនាងស្រីអូនដែលកំពុងតែស្រែកទ្រហោយំយ៉ាងរំជួលចិត្តនៅក្នុងមន្ទីរពេទ្យដោយភ្ជាប់ជាមួយនឹងសារដែលមានអត្ថន័យថាអ្នកណាថាស្រីអូនសម្រាប់ធម្មជាតិមិនទៅបន់សពប្តីពេលនាងដឹងថាប្តីនាងស្លាប់ចូលពេទ្យងើបពីសន្លប់ទៅទាំងយប់គ្រួសារសពដឹងមានមនុស្សច្រើននៅក្រុមហ៊ុនដឹងនេះជារូបភាពពេលនេះអណោចអាធមណាស់លោកអើយតើអ្នកដឹងទេឲ្យខ្ញុំសូមទោសប្អូនស្រីអូនដែលមិនបានសូមការអនុញ្ញាតពីសម័យខ្លួនតែខ្ញុំចង់ឲ្យបងប្អូនដឹងថាគាត់ពេលនេះគឺអញ្ចឹងជាមួយវីដេអូរបស់អ្នកស្រីមុំសូម៉ាលីបានធ្វើឲ្យមហាជនជាច្រើនសម្ដែងការអាណិតអាសូរដល់អ្នកនាងស្រីអូនជាខ្លាំងព្រោះថាគ្មាននរណាម្នាក់អាចដឹងរឿងពិតរបស់អ្នកនាងស្រីអូននិងស្វាមីបានឡើយពោលគឺចង្គៀងផ្ទះអ្នកណាភ្លឺផ្ទះអ្នកនោះក្នុងពេលនេះអ្នកទៅបានស្ងប់សុខហើយអ្វីដែលត្រូវគិតបន្តគឺអ្នកនៅរស់ត្រូវប្រឈមមុខជាមួយនឹងរឿងរ៉ាវជាច្រើនសូមរំលឹកផងដែរថាអង្គការឈៀងរតស្វាមីរបស់អ្នកនាងស្រីអូនថៅកែក្រុមហ៊ុនសម្រាប់ធម្មជាតិលោកបានធ្វើអត្តឃាតដោយខ្លួនឯងដោយចងកកាលពីវេលាម៉ោង 2:50 នាទីរសៀលថ្ងៃទី11ខែតុលាឆ្នាំ2023នៅក្នុងផ្ទះរបស់លោកផ្ទាល់ស្ថិតនៅក្នុងផ្ទះលេខ142ផ្លូវ R12 គម្រោង Roswell បរិយពេញហួនភូមិវាលស្បូវសង្កាត់វាលស្បូវខណ្ឌច្បារអំពៅរាជធានីភ្នំពេញ។